សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទប៊ីលីវ៉ាន់ជួបគ្នាសារជាថ្មីនៅក្នុងវីដេអូថ្មីស្តីពីស្មាតហ្វូនកម្រិតថវិកាចំនួនថ្មីចេញពីក្រុមហ៊ុន ចុច like ចុចខមមិននិងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីតាមដានវីដេអូថ្មីៗស្ដីពីទូរស័ព្ទដៃនៅវីដេអូមុនប្រមាណជាកន្លះខែមុនខ្ញុំក៏បានជម្រាបជូនទ្រួតៗនៅលក្ខណៈសម្បត្តិស្មាតហ្វូនតិចណូ ការប៉ាន់ស្មានដែរគឺ139ដុល្លារថ្មីៗនេះក្រុមហ៊ុនតិចណូនៅក្នុងប្រទេសកម្ពុជារបស់យើងក៏បានធ្វើការនាំយកមកលក់នៅស្មាតហ្វូនកម្រិតថវិកាតិចណូ បាទលេងហ្គេមបានស្មូតល្អក្រន់បើជាមួយនឹងរូបរាងប្រណិតទំនើបកាមេរ៉ាខាងក្រោយ4គ្រាប់អេក្រង់លាតពេញហ្គេមនឹងមានលែនទំនួលអេក្រង់មួយគ្រាប់ពិសេសវាដាក់លក់ក្នុងកញ្ចប់តម្លៃធូរថ្លៃមែនទែនជាមួយនឹងរូបរាងដ៏ទំនងទំនើបនិងទាក់ទាញម្យ៉ាងដែរសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ស្មាតហ្វូនកម្រិតថវិកាមានថ្មកាន់មហិមាស្មាតហ្វូននេះមានទូខ្លួនខាងក្នុងជាប្រភេទ ហើយពិសេសវាមានទំនាប់មួយសម្រាប់ស្កែនម្រាមដៃនៅខាងក្នុងសម្រាប់ធ្វើការដោះសោអញ្ចឹងយើងអាចធ្វើការដោះសោដោយស្កែនស្វីងកព្រិននៅខាងក្រោយបានហើយសម្រាប់ពណ៌របស់វាយើងឃើញថាការរចនាមកស្អាតមែនទែនមានពណ៌ឆ្នូតក៏ដូចជាក្បាច់បាទមើលទៅទាក់ទាញទំនើបម្យ៉ាងដែរសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ស្មាតហ្វូនដែលមានពណ៌ច្រើនបាទទាក់ភ្នែកហើយទូរស័ព្ទដៃនេះក៏យើងឃើញថាវាល្មមសម្រាប់ការប្រើប្រាស់របស់យើងដែរគឺម
6.8 inch អមដោយ resolution ហ្នឹងគឺ HD+ បាទ263 PPI density អញ្ចឹងអេក្រង់ប៉ុណ្ណេះក៏វាមិនអន់ប្រមាណដែរបាទសម្រាប់ការប្រើប្រាស់របស់យើងគឺវាពេញកែមល្អក៏ដូចជាមាន lens ទំនួលអេក្រង់មួយគ្រាប់នៅផ្នែកខាងឆ្វេងអញ្ចឹងអេក្រង់ប៉ុណ្ណេះយើងឃើញថាវាល្បាក់ជាមួយនឹង smartphone កម្រិតថវិកានានាមកពីស្រុកចិនដូចគ្នាអញ្ចឹងយើងអាចធ្វើការមើលវីដេអូក៏ដូចជាធ្វើការប្រើប្រាស់សម្រាប់លេងហ្គេមហ្នឹងគឺវាល្មមគួរសមមកតិចភ្នែកដែរជាមួយនឹង smartphone កម្រិតថវិកាមួយនេះវាមិនចាញ់ជាមួយ Oppo Vivo ឬ Realme អីនោះទេសម្រាប់អេក្រង់ប៉ុណ្ណេះបាទហើយសម្រាប់ការលេងហ្គេមរបស់យើងហ្នឹងក៏វាមានប្រព័ន្ធសម្រាប់ជំនួយការលេងហ្គេមដែរហើយសម្រាប់ប្រព័ន្ធប្រតិបត្តិការគឺវារត់នៅលើ Android 10 iOS 7.0 chipset ជាប្រភេទ MediaTek Helio G80 ទំហំ 12 nanometer ហើយ CPU Octa-Core ល្បឿន 2 GHz និង GPU ប្រភេទ Mali G52MC2វាអមដោយជម្រើស RAM ទំហំ 6GB ជាមួយនឹងអង្គផ្ទុកទិន្នន័យនឹងគឺ 128GB មានរន្ធបន្ថែម Memory នៅខាងក្រៅថែមទៀតផងប្រសិនបើយើងដាក់ SIM តែមួយយើងអាចថែម Memory បានអញ្ចឹងកម្លាំងម៉ាស៊ីនប៉ុណ្ណេះយើងចាត់ទុកថាវាបង្គួរដែរបាទមិនអន់ណាស់ហើយក៏មិនខ្លាំងណាស់អាចធ្វើការប្រើប្រាស់បានមួយល្មមសម្រាប់ការលេងហ្គេម Graphic ក្នុងពេលបច្ចុប្បន្នវាអាចអូសបានបាទអញ្ចឹងវាអាចអូសមិនខ្លាំងណាស់ក៏ដូចជាមិនគាំងណាស់អូហ្គេមដែលមាន graphic ធំៗដូច PUBG Rule of Survivor Mobile Legends បាទ Free Fire ឬមួយក៏ហ្គេមផ្សេងៗហ្នឹងបានល្មមគួរសមដូចជា smartphone កម្រិតថវិកាដតៃទៀត Oppo Vivo Samsung Realme អីហ្នឹងវាមិនខុសគ្នាខ្លាំងនោះទេសម្រាប់លក្ខណៈសម្បត្តិក៏ដូចជាការប្រើប្រាស់ទូទៅហើយយើងក៏អាចលេងហ្គេម graphic ធំៗនៅពេលបច្ចុប្បន្នបានបាទអញ្ចឹងវាល្អដែរសម្រាប់ថ្មរបស់វាវិញវាមានទំហំថ្មដល់ទៅ6000 mAh ឯណោះអញ្ចឹងគឺធំមែនតើដូចជា Realme C15 ដូចជា Samsung Galaxy M31 ដូចជា smartphone ចេញថ្មីថ្មីបាទអញ្ចឹងគឺថ្មធំមែនតើហើយសម្រាប់ល្បឿនសាកថ្មរបស់វានឹងគឺដល់ទៅ 18 W ហើយយើងអាចទុកចោលបានដល់ទៅ300ថ្ងៃមិនប្រើអញ្ចឹងវាអត់អស់ភ្លើងទេសម្រាប់ការលេងហ្គេមអាចដល់ទៅ20 ម៉ោងឯណោះហើយការមើលវីដេអូជាប់នៅលើអេក្រង់អាចលូតដល់ទៅ24 ម៉ោង
Jang vi ban yu men ten ba leng game 20 mao na le tu sap dai ni kư vi yu men ten ba jang vi khlang chieng tu sap dai chot 2000 dollar chieng pi krom hun Apple vi ban yu chieng tu sap dai 1000 dollar chieng chieng pi krom hun Samsung te tiet jang leng game ban yu ko doy chi ka tok rung muoy ko ka pra pra sdap dantrai meu video reung Japan dai nung kư ban yu men ten samrap tu sap dai ni ma jeung mok meul ampi chumnoch camera robos vi veng vi mien camera khang kraoy dol to 4 krop Kamera kul mien tumhom 13 megapixel ba chi len vai kamera ti 2 mien tumhom 5 megapixel hai ti 3 ning ti 4 mien tumhom 2 megapixel chumnuon 2 krob tiet njang vi mien samattaphiep thot video ban 1080 ning 30 frame cheing pi kamera kraoy hai kamera mok chi praphet len tumluh ekrang rue yeung hau tha infinity o rue pancho display ning aing vi neu game khang leu khang chveng keu mien tumhom 8 megapixel chi kamera AI thot rupheap ban so saat ba khos pi thomada banguot ke tam bandang songkom Facebook TikTok nang aich thot video cheing pi kamera mok nang ban dol 1080 ning 30 frame doy khnie anchang kamera robos vi nang mon thom khlang na na no te pontae vi aich tveu ka thot rupheap banghos banguot khnie tam bandang songkom Facebook TikTok ai ban ku som hai tamlai robos vi nang ko mien ka thu thlai men ten ba bong bon dai ban pria da keu kot tatu ban kado chran men ten ba doy chi speaker doy chi robos robos phseng phseng cheing pi krom hun Techno hai tamlai tram tae 139 dollar chmuoy lakkhana sambat lo ku som ekrang thom kamlang thmo yek camera khang krak 4 krob nang mien chumnoy lo lo chi chran tiet nang thmo kan ban yu men ten hai tamlai pan ne khom kot tha vi mon thlai no te bong bon ba anchang keu vi lomom ku som ba samrap jeung dai mien kenchop thavika tu thlai rue muoy ko tech tua chong ban smartphone dai mien thmo kan prae prah ban yu ko doy che ruk rieng lomom ku som thom kron ba anchang bong bon ku te chreh reuh yok smartphone ni teu ba vi mon chanh realme mon chanh oppo ay panma no te anchang video robos khom ko som thveu ka banchop thum nang dai som korop chomriep lia chup khnie no video kraoy